ក្តៅក្តៅក្រោយបាត់មុខពីបណ្ដាញសង្គមមួយរយៈស្រាប់តែអុកញ៉ាអិនសៀមៃបងហោះសាប្រមានប៉ដឹងចំពោះរឿងនេះចាថាតើជំទាវអុកញ៉ាអិនសៀមៃប្រមានប៉ដឹងរឿងអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាជឿជាក់ថាប្រិមិនជ្រាបច្បាស់រួចហើយនៅរឿងរ៉ាវក៏ក្រោកបណ្ដាញសង្គមកាលពីពេលថ្មីៗនេះ យ៉ាងណាមិញអុកញ៉ាអៀនសៀមីត្រូវបានតុលាការអនុញ្ញាតឲ្យវិលទៅកាន់លំនៅឋានវិញក្រោយចូលខ្លួនឆ្លើយបំភ្លឺតេកតងនឹងបទបរិហាកេរ្តិ៍នៅតុលាការនេះរសៀលថ្ងៃទី23ខែមករាឆ្នាំ2021កន្លងទៅក្រោយចេញពីតុលាការអុកញ៉ាអៀនសៀមីមិនបានឆ្លើយតបនឹងសំណួររបស់អ្នកសារព័ត៌មានឡើយប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលស្រាប់តែនៅល្ងាចថ្ងៃទី5ខែកុម្ភៈឆ្នាំ2021 គេបានឃើញជំទាវអុកញ៉ាអៀនសៀមីបង្ហោះសារនៅលើគណនី Facebook របស់ខ្លួនបង្កការភ្ញាក់ផ្អើលជាខ្លាំងដោយព្រមានប្តឹងដល់សារព័ត៌មានជនមហាជនទាំងអស់ដែលបានបង្ហោះរូបភាពក៏ដូចជាវីដេអូដែលលោកជំទាវអុកញ៉ាបានបង្ហោះកាលពីពេលកន្លងទៅបញ្ហាជេរប្រមាណទៅដល់បុគ្គលមួយចំនួន ក្នុងនោះជំទាវអុកញ៉ាបានសរសេរប្រាប់ឲ្យដឹងថានាងខ្ញុំស្នើសុំលោកស្រីម្ចាស់បណ្ដាសារព័ត៌មានតាមបណ្ដាញសង្គម Facebook មេត្តាលុបនៅរូបភាពនិងវីដេអូនិងឈប់រាល់ការបង្ហោះចែកចាយបន្តនាងខ្ញុំសូមអរគុណចា៎នេះគឺជាសំណេររបស់អុកញ៉ាអៀនសៀមីបង្ហោះបន្តពីស្ងាត់មួយរយៈនៅក្នុងបណ្ដាញសង្គម ក្រោយអំពីល្បីកក្រើករឿងដែលបរិហាកេជ្ជសាធារណៈប្តឹងដោយអ្នកស្រីត្រីដាណាប៉ុន្តែកាលពីល្ងាចមិញនេះស្រាប់តែជំទាវអុកញ៉ាអៀនសៀមីបានបង្ហោះនៅលើបណ្ដាញសង្គមស្នើដល់សារព័ត៌មានទាំងអស់មេត្តាលុបនៅរូបភាពនិងវីដេអូនិងឈប់បង្ហោះចែកចាយបន្តទៀតនេះគឺជាការស្នើសុំមួយពីសំណាក់លោកជំទាវ តើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា